ចេះប្រើទ្រព្យសម្បត្តិសម្បត្តិជាគ្រឿងចងសន្តាននៃសត្វពុំងាយរស់សត្វបាត់ទីអារម្មណ៍ជាគ្រឿងជាប់ជើបង្ហាញចំចំព្រះពុទ្ធបរមទ្រង់ត្រាស់សម្ដែង បើយើងចេះប្រើពិតជាប្រសើរនាំម្ចាស់ឲ្យដើរផុតក្តីចំបើធ្វើបុណ្យឲ្យទានបូជាឥតក្រែងកសាងចាំងចែងវត្តវាអារាមបូជាថ្វាយសង្ឃផ្ចិតផ្ចង់សទ្ធា លះបង់ទ្រព្យជាជំរះពួកកាឃើញទោសលោភៈពួកមារជាប់តាមមិនឲ្យដិតដាមនៅក្នុងជីវិតមិនតែប៉ុណ្ណោះចិញ្ចឹមគ្រួសារមាតាបិតាកូនស្ងួនស្នេហ៍ស្និទ្ធ ញាតមិត្តសន្តានអ្នកនៅឆ្ងាយចិត្តទ្របនោះឯងពិតប្រសើរអស្ចារ្យជួយជន់អត់ឃ្លានដែលគ្មានទីពឹងដោយគិតសញ្ជឹងបង្កើតមេត្តាផ្ដល់ក្តីសុខគេពិតបានផលឡើង ព្រះពុទ្ធទេសនានៅក្នុងបីដកអ្នកដែលឲ្យទានរមែងចងមិត្តមករូបណែបណិតផុតក្តីអាក្រក់ជាកម្មជ្រោមជ្រែងឲ្យផុតកុហកប្រៀបដូចទឹកល្អរងាប់ភាពក្តៅចូលអស់ស្រីប្រុសកសាងពូជមាន តាមព្រះទ្រង់ញៀនលោកទ្រង់ប្រដៅកុំជាទាសសម្បត្តិទ្របក្តៅព្យាយាមសំដៅកោះនៃជីវិតសូមអនុមោទនាសូមអនុមោទនា